ិមត្រតេសនឹងជនជាទីមេត្រីបន្តទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយដែលលើកតេតងទៅនឹងយានរុករកភពអង្គារថ្មីនៅក្នុងឆ្នាំ2020ត្រូវបានដាក់ឈ្មោះជាផ្លូវការថា Perseverance ទីភ្នាក់ងារអវកាសអាមេរិក NASA ទីបំផុតប្រកាសពីឈ្មោះផ្លូវការដែលត្រូវបានជ្រើសរើសដើម្បីដាក់ឲ្យយានរ៉ូបូតចំនួនក្រោយរបស់ខ្លួនហើយដែលវានឹងត្រូវបញ្ជូនទៅសិក្សាស្រាវជ្រាវនៅភពអង្គារនៅក្នុងឆ្នាំ2020នេះនេះបញ្ជាក់តាមការដកស្រង់ការចេញផ្សាយពីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួរនៅថ្ងៃសុក្រទី6ខែមីនាឆ្នាំ2020ឈ្មោះរបស់វាគឺ Perseverance ដែលមានន័យថាការតស៊ូព្យាយាមឈ្មោះនេះត្រូវបានផ្ដួចផ្ដើមឡើងដោយសាស្ត្រាចារ្យទី7ម្នាក់ឈ្មោះ Alexander Mazer នៅក្នុងរដ្ឋ Virginia ហើយវាត្រូវបានជ្រើសរើសក្នុងចំណោមជម្រើសសរុបប្រមាណ 28,000 ឈ្មោះដែលត្រូវបានចូលរួមពីសាសានុសិស្សមកពីថ្នាក់មត្តេយ្យរហូតដល់ថ្នាក់ទី12នៅទូទាំងសហរដ្ឋអាមេរិកពាក់ព័ន្ធទៅនឹងការជ្រើសរើសឈ្មោះខាងលើអង្គការ NASA បានលើកឡើងថាឈ្មោះដែលផ្ដួចផ្ដើមឡើងដោយយុវជន Alexander Mazer នេះគឺឆ្លុះបញ្ចាំងយ៉ាងល្អឥតខ្ចោះពីស្មារតីនៃការស្រាវជ្រាវនិងរុករកនៅលើភពអង្គារព្រោះដូចទៅនឹងបេសកកម្មមុនដែរយានរ៉ូបូតថ្មីរបស់យើងនឹងត្រូវប្រឈមបញ្ហាលំបាកជាច្រើនហើយវានឹងតម្រូវឲ្យមានការតស៊ូព្យាយាមដើម្បីជំនះឧបសគ្គទាំងនោះគួរជម្រាបថាយានរ៉ូបូតកង6នឹងត្រូវបញ្ជូនចេញពីផែនដីនៅចន្លោះខែកក្កដាសីហាឆ្នាំនេះហើយត្រូវបានគេរំពឹងថានឹងចុះទៅដល់លើផ្ទៃភពអង្គារនៅក្នុងខែកុម្ភៈឆ្នាំ2021នៅតំបន់រុនដៅ J0 ហើយវានឹងធ្វើការប្រមូលទុកគំរូតាងផ្សេងៗរួមមានដីនិងថ្មព្រមទាំងស្វែងរកសញ្ញានៃវត្តមានជីវិតរបស់ពពួកមីក្រូសារពាង្គកាយកាលពីអតីតកាលនៅទីនោះ